បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះការវិលជួបគ្នាសាជាថ្មីនៅវិធីសាស្ត្រឬក៏របៀបនៃការបង្ហោះដ្រូនសម្រាប់អ្នកទៅទើបតែទិញដ្រូនថ្មីនិងអ្នកដែលមានដំណងទើបតែចង់ទិញដ្រូនថ្ងៃនេះខ្ញុំចែករំលែកទាក់ទងជាមួយការរៀបឬក៏ set up ដ្រូនមុនធ្វើការបង្ហោះទាក់ទងជាមួយដ្រូននៅពេលដែលបងប្អូនទិញមកគឺបងប្អូនមាន2ឈុត Cambo និងឈុត Standard នៅពេលបងប្អូនទិញឈុត Cambo គឺបងប្អូនទទួលបានឈុតធំដែលមានស្លាបកង្ហាលចំនួន12ដែលងាយស្រួលក្នុងការបងប្អូនផ្លាស់ប្ដូរប៉ុន្តែបើសិនជាបងប្អូនទិញឈុត Cambo ឈុត Standard វិញគឺបងប្អូនបានកង្ហាលតែ2គូបន្ថែមតែប៉ុណ្ណោះហើយកង្ហាលនេះងាយផ្លាស់ប្ដូរទេនៅពេលបងប្អូនហោះទៅបុកដើមឈើបុកឲ្យដាច់បងប្អូនអាចធ្វើការផ្លាស់ប្ដូរបានដោយខ្លួនឯងសម្រាប់ការ set up drone បងប្អូនយក drone ចេញពីប្រអប់មកបងប្អូនទាញស្លាបខាងលើមុនទាញទៅខាងលើមុនទាញវាឲ្យត្រង់ឯចំណែកស្លាបដ្រូនពីខាងក្រោយគឺលក្ខណៈបង្វិលជុំមានន័យថាបងប្អូនត្រូវកាច់វាមកខាងក្រោមដើម្បីធ្វើការបត់ដ្រូនបាននៅពេលដែលបងប្អូនភ្ជាប់ដ្រូនបើសិនបងប្អូនមានតែដ្រូនបងប្អូនខ្វះនៅសម្រាប់បញ្ជាគេហៅថា remote បើសិនជាបងប្អូនអត់មាន remote នេះក៏ដូចជាទិញដ្រូនមកអត់មានន័យដែរអញ្ចឹងនៅពេលបងប្អូនទិញដ្រូនទោះជាឈុតណាក៏ដោយក៏បងប្អូនទទួលបានតែ remote តែមួយទេសម្រាប់ remote នេះផ្ទាល់មានដងបញ្ជាវានៅខាងក្រោមក្លៀកខាងក្រោមនោះបងប្អូនបើកទាញវាមកខាងអស់មកកាច់មកខាងក្រោមបងប្អូននឹងឃើញសម្រាប់បញ្ជាដូចជាដៃលេងហ្គេមអញ្ចឹងគឺនៅខាងក្រោមហ្នឹងបងប្អូនយកវាមកមួលសម្រាប់បងប្អូនទិញឈុត Cambo គឺបងប្អូនបានសម្រាប់កាច់ជាកូនហ្នឹងមួយគូទៀតប៉ុន្តែបើបងប្អូនទិញឈុត Standard គឺបងប្អូនបានត្រឹមតែមួយតែប៉ុណ្ណោះមកភ្ជាប់វាតែទៅជាមួយតម្លៃក៏ខុសគ្នាចំនួន$100ដែរបើសិនបងប្អូនទិញឈុត Cambo គឺបងប្អូនចំណាយរហូតដល់$499ប៉ុន្តែបើសិនជាបងប្អូនទិញឈុត Standard ត្រឹមតែ$399តែប៉ុណ្ណោះប៉ុន្តែបើសិនជាបងប្អូនចង់ទទួលបានការបញ្ចុះតម្លៃនិងទទួលបាន promotion មួយចំនួនទៀតបងប្អូនអាចនៅ comment នៅខាងក្រោមមកខ្ញុំនឹងបង្ហាញហាងដែលបងប្អូនត្រូវទិញដែលមានការបញ្ចុះតម្លៃនៅពេលបងប្អូនset up មូលហើយបងប្អូនទៅតែមាន smartphone មួយយកមកដាក់នៅក្នុងកលៈដែលខ្ញុំបានទាញនេះហើយប្រភេទ smartphone មាន3ប្រភេទជាប្រភេទដោយ USB Type 3និងដោយ USB ជំនាន់មុនរបស់ Samsung គ្រប់ប្រភេទប៉ាមានមួយទៀតគឺដូចសម្រាប់ Apple តែម្ដងគឺ iPhone ការប្រើគឺបងប្អូនត្រូវតែមាន app មួយឈ្មោះ app DJI Play ពេលបងប្អូន down DJI Play មកមាន DJI សម្រាប់បង្ហោះដ្រូននឹងឯងបងប្អូនពេលបងប្អូនជាពិសេសអង់តែនពីខាងលើនេះបើសិនបងប្អូនការបង្ហោះបងប្អូនត្រូវចាំថាបើសិនបងប្អូនទាញវាឲ្យត្រង់ឡើងលើនេះមានថាបងប្អូនបើជាហោះទាបមែនតើមានថាឲ្យត្រង់ទៅមុខកម្ពស់ត្រឹម10ម៉ែត្រអីពីយើងហ្នឹងបងប្អូនអាចវាត្រង់ប៉ុន្តែបើសិនជាបងប្អូនហោះទៅលើឲ្យខ្ពស់គឺបងប្អូនទាញវាតម្លាក់វាឲ្យរាបស្មើហើយត្រង់ក្បាលទៅត្រង់សួយទៅលើហ្មងណាមានលើនឹងផ្ដេកអញ្ចឹងយើងនិយាយយល់ថាកាច់ផ្ដេកចុះនៅមកបងប្អូនហោះទៅលើប៉ុន្តែបងប្អូនហោះនៅខាងក្រោមទាញវាទៅអង់តែនទទួលឡើងលើអញ្ចឹងមកហើយបើសិនបងប្អូនហោះខ្ពស់ដាក់ផ្ដេកសម្រាប់ការដាក់ថ្មវិញបងប្អូនត្រូវចាំថា drone ត្រូវតែមាន memory បានបងប្អូនអាចថតកម្រិតវាពេញអស់ហើយបើអត់មាន memory ទេបងប្អូនអាចថតវាកម្រិតដល់ 2.7K ទេតាក់ទងជាមួយការដាក់ថ្មអាកតុយខាងក្រៅនេះបងប្អូនប្រយ័ត្នប្រយែងមែនទែននៅការទាញព្រោះតែពេលបងប្អូនទាញខ្លាំងពេកគឺដាច់មកគឺបងប្អូនប្រកាសជាទឹកភ្នែកទេពេលនេះអញ្ចឹងនៅពេលដាក់ថ្មហើយថ្មឈុត Cambo គឺមាន3គ្រាប់ប៉ុន្តែឈុត Standard មានតែ1គ្រាប់ទេតាក់ទងជាមួយបងប្អូនជាជំរឿបងប្អូនចង់ទិញមួយណាជាងការទឹកលុយបងប្អូនទេខ្ញុំគាត់ណែនាំអញ្ចឹងឥឡូវយើង set up ហើយមានប៉ុណ្ណឹងប៉ុន្តែនឹងការបើក drone បងប្អូនត្រូវចាំថាបងប្អូនត្រូវតែចុច drone មុនremote បើអត់បត់ចុច drone មុន remote ទេពេលថ្ងៃក្រោយបងប្អូនចង់បង្ហោះ drone ទៀតគឺមានពិបាកត្រង់ថា drone ហើយ remote វាអត់ងាយស្គាល់គ្នាទេអញ្ចឹងបងប្អូនដកកញ្ចក់ខាងលើចេញមកកាច់វាពីខាងក្រោមបើកមកហើយចកត់វាឲ្យជាប់លើកទី1បងប្អូនចុចហើយចកត់វាជាប់ទៅថ្មចាប់ដើមដំណើរការស្លាប់ drone នៅក្នុងការវិលតិចឯងឥឡូវយើងចេញភ្លើងពណ៌ក្រហមដើម្បីឲ្យវាហ្វាញស្វែងរកគ្នា
ហើយ remote ដូចគ្នាដែរបងប្អូនទៅចុច1 2 3ឡើងដល់ហត់ដល់ភ្លើង4វាចាប់ដើមទាញរកគ្នាឃើញទេបាទឥឡូវចាប់ដើមស្គាល់គ្នាហើយនៅពេលបងប្អូនចាប់ដើមបើក app របស់យើងអញ្ចឹង app ហ្នឹងគឺដូចខ្ញុំបានប្រាប់បងប្អូនមិញបងប្អូនចូលទៅ down ទៅ free ទេគឺអត់មានអស់លុយទេហើយបងប្អូនរើសឲ្យចំចំណុចរបស់ខ្លួនឯងគឺ Mavic mini ហើយធ្វើការ set up toolbar វាមួយចំនួនវានឹងប្រាប់យើងឲ្យយើងយកចំណុចអីឥឡូវខ្ញុំចាប់ដើម set របស់បងប្អូនមើលបងប្អូនតាមដានជាមួយខ្ញុំណាហើយបងប្អូនសូមបងប្អូនជួយចុច subscribe ឲ្យខ្ញុំបានម្នាក់មួយផងណាដែលជាមិត្តភក្តិទាំងអស់គ្នាដែលបានចូលរួមទស្សនាជួយចុច subscribe ចុច like ឲ្យខ្ញុំផងគាំទ្រវីដេអូរបស់ខ្ញុំផងហើយនេះជាកម្មចាប់ដើមដំបូងរបស់ខ្ញុំខ្ញុំរៀនធ្វើ review ទេអញ្ចឹងបងប្អូនឃើញឥឡូវខ្ញុំចាប់ដើមធ្វើឲ្យបងប្អូនឃើញហើយកាមេរ៉ាចាប់ដើមបើកហើយភ្លើងនៅជាប់ដ្រូនចេញភ្លើងពណ៌ខៀវបាទឥឡូវខ្ញុំចាប់ដើមបរោះបងប្អូនឃើញពេលបរោះដ្រូនបងប្អូនទៅតែទាញអាបតុងទាំងពីរខាងលើហ្នឹងមកផ្គុំតម្លាក់ចុះមកក្រោមបាទតម្លាក់ចុះមកក្រោមនេះខ្ញុំប្រាប់ហ្នឹងទៅទាញវាចុះមកក្រោមទាំងពីរស្របគ្នាហ្នឹងបើសិនបងមួយទៀតបងប្អូនចុចលើ app វាមានលើទូរស័ព្ទផ្ទាល់មានសញ្ញាមួយពុះឡើងលើគឺបងប្អូនចុចទៅឥឡូវដ្រូនចាប់ដើមហោះហើយចាប់ដើមវិលមិនហោះទេដល់ដំណើរការនៅផ្នែកខាងឆ្វេងបងប្អូនរុញវាឡើងលើមានថាដ្រូនត្រូវហោះឡើងផ្នែកខាងស្ដាំរុញទៅខាងមុខត្រង់មានន័យថាដ្រូនហោះទៅមុខបាទឥឡូវយើងរុញវាទៅមុខហោះឡើងហើយវាដូចយើងតាមលបឿនឡានហ្នឹងបាទហោះឡើងហើយបាទហើយនេះពេលនេះដោយសារខ្ញុំថតម្នាក់ឯងផ្ទាល់អញ្ចឹងពិបាកអត់មានក្រុមការងារជួយថតអញ្ចឹងខ្ញុំថតម្នាក់ឯងវាម្ដាយមួយខាងកាន់ remote ដៃមួយខាងកាន់ gimbal សម្រាប់ថតអញ្ចឹងឥឡូវហោះហើយយើងត្រូវចាំថាពេលណាបោះដ្រូនសម្រាប់ការពារខ្លាចបុកដើមឈើណាសំណាញ់ណាប៉ុន្តែលើកនេះខ្ញុំអត់បានដាក់ទេដោយសារវាញ៉ៃញ៉ៃពេកក៏ឲ្យបងប្អូនបាក់មើលឥឡូវអ្នកឃើញទេខ្ញុំទៅក្រោយមុខទៅក្រោយវិលជុំវិញយើងតែម្ដងហើយការជំរឿសការបង្ហោះដ្រូនមាន3មាន sport មាន control មាន panel មានន័យថាយើងអាច control វាហោះយឺតឥឡូវខ្ញុំក៏បាទបងប្អូនខ្ញុំហោះលឿនពេកឥឡូវមកបុកជញ្ជាំងទ្វារបាទបុកមកប៉ាំងបាទខ្ទេចអស់ហើយទៅឥឡូវខ្ញុំឲ្យបងប្អូនឃើញម្ដងទៀតអូយរបស់ទៅបន្ទិញថ្មីចាស់សូមស្រឡាញ់ផងបងប្អូនឥឡូវមកហោះបុកទ្វារអូយប៉ុន្តែធ្វើម៉េចការរៀនមហោះដំបងអត់ចេះដូចគ្នាអញ្ចឹងលទ្ធផលបងប្អូនចាំខាងស្ដាំមានចុចប៊ូតុងកាមេរ៉ាខាងឆ្វេងមានកន្លែងចុចវីដេអូពណ៌ក្រហមហ្នឹងអញ្ចឹងបងប្អូនចង់ចុចថតវីដេអូបងប្អូនចុចខាងឆ្វេងទៅបងប្អូនចុចខាងស្ដាំមានថាថតរូបស្លឹកអូខេបងប្អូនបើមានចំណុចតំណែងណាមិនទាន់ច្បាស់ឬក៏ឆ្ងល់អីមួយចំនួនទៀតបងប្អូនអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងជួយចែករំលែកបងប្អូនសម្រាប់ខ្ញុំចែករំលែកឲ្យបងប្អូនត្រង់បើសិនជាបងប្អូនចង់ចេះចង់ដឹងខ្ញុំអត់លាក់ទេអ្វីដែលខ្ញុំចេះខ្ញុំប្រាប់បងប្អូនប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យបងប្អូនជួយចុច subscribe ខ្ញុំបានម្នាក់មួយផងណាជាថ្មីម្ដងទៀតសម្រាប់មិត្តភក្តិថ្មីមិត្តភក្តិចាស់សូមជួយចុច subscribe ខ្ញុំបានម្នាក់មួយផងអរគុណច្រើនជូនពរសំណាងល្អជួបគ្នានៅវីដេអូក្រោយៗទៀតខ្ញុំនឹងធ្វើតេតូនជាមួយចំណេះដឹងឬក៏បទពិសោធន៍អ្វីមួយខ្ញុំចែករំលែកអរគុណច្រើនបាយបាយទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយអរគុណច្រើនសូមត្រឡប់មកវិញបន្តិចខ្ញុំនឹងប្រាប់បងប្អូនពីវិធីសាស្ត្រនឹងការបោះបែបវិលឬក៏គូតខ្យងឲ្យបងប្អូនឃើញអរគុណច្រើនបាយខ្ញុំនៅវីដេអូក្រោយទៀតអរគុណសូមអធិស្ឋានបងប្អូនសូមថែមមួយចំណុចទៀតបងប្អូនពេលបោះដ្រូនយើងអាចចាប់ពីខាងក្រោមបានណាប៉ុន្តែបើសិនបងប្អូនអត់ទាន់មានបទពិសោធន៍ឬក៏ជំនាញទេបងប្អូនកុំបន្ថយណាអាចមុតដៃបងប្អូនអាចមុតដៃឥឡូវដោយសារដ្រូនមាន sensor យើងលូកពីក្រោមទៅវាហោះខាងលើជាពិសេសនៅក្បែរក្មេងបងប្អូនកុំឲ្យក្មេងនៅលេងជាមួយសោះទៀតអរគុណច្រើន